ថ្ងៃនេះខ្ញុំនិយាយរឿងក្បាលពោះខាងក្រោមបញ្ហាក្បាលពោះខាងក្រោមហ្នឹងណាពេលខ្លះមិនមែនដោយសារខ្លាញ់យើងទេដោយសារតែការដេកដើរឈរអង្គុយរបស់យើងហ្នឹងណាយើងឈរទៅអាតាគៀកយើងវាប៉យមកមុខណាហើយយើងមានក្បាលពោះតិចតិចផងវារុញមកមើលឃើញកាន់តែធំអញ្ចឹងលំហាត់ប្រាណប្រមាណនេះបងប្អូនអាចជួយឲ្យតាគៀកយើងហ្នឹងវាអាឡាញបានត្រឹមត្រូវមកវិញមើលអញ្ចឹងទៅមើលអត់សូវឃើញក្បាលពោះយើងធំទេណាអាចសាកហាត់បានជាប្រចាំមកជួយបានច្រើនមែនតើ ទី1គេហៅថា glute bridge ហាត់បែបនេះជួយកុំឲ្យតាគៀកយើងវាប៉យទៅមុខអញ្ចឹងយើងមើលទៅអត់សូវឃើញក្បាលពោះឯងហើយហាត់ហ្នឹងចង់ដាក់គីឡូពីលើក៏បានអត់ក៏បានដែរលំហាត់ប្រាណពីរនេះដែលបងប្អូននឹងឃើញនៅក្នុងវីដេអូហ្នឹងក៏ជួយកុំឲ្យតាគៀកយើងប៉យមកមុខដែរអញ្ចឹងមើលទៅអត់សូវឃើញក្បាលពោះទេបើអ្នកអត់សូវមានក្បាលពោះផងមើលទៅលែងឃើញហ្មងប៉ុន្តែបើយើងមានក្បាលពោះតិចតួចក៏អត់ឃើញប៉យមកមុខដែរចុងក្រោយត្រូវហាត់ស្មាស្មាសំខាន់ណាស់បើស្មាយើងអត់ត្រង់ខ្លួនយើងអត់អាឡាញត្រូវគ្នាក៏ធ្វើឲ្យអាតាគៀកយើងប៉យមកមុខមើលទៅឃើញក្បាលពោះក៏ផ្លក់មកមុខដែរអញ្ចឹងហាត់ម៉ានហ្នឹងបងប្អូនអាចជួយបាន។